បាទសូមអរគុណដល់ពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាបាទសម្រាប់កម្មវិធីសង្ក្រាន្តរយៈពេល3ថ្ងៃដែលរៀបចំឡើងដោយស្ថានីយទូតជាតិកម្ពុជាបាទថតរយៈពេល3ថ្ងៃជាប់គ្នាគឺនៅវត្តស្វាយជ្រុំគឺបានឈានមកដល់ទីបញ្ចប់ដោយរលូនបាទនៅចុងក្រោយនេះក៏សូមជួបជាមួយនឹងលោកគ្រូប្រាក់សរួនដែលលោកជាអ្នកជួយសម្របសម្រួលរៀបចំសិល្បៈនៅក្នុងកម្មវិធីរយៈពេល3ថ្ងៃនេះបាទចង់ដឹងថាតើលោកគ្រូមានពាក្យពេចន៍យ៉ាងណាសម្រាប់ការដែលយើងឈានមកដល់ទីបញ្ចប់នេះបាទបាទអរគុណចំពោះបងអូនប្រុសខិនហើយនិងអរគុណដល់ក្រុមសិល្បៈទាំងអស់និយាយរួមទូរទស្សន៍ជាតិកម្ពុជាតែងតែរៀបចំកម្មវិធីបាទល្បែងល្បាំប្រជាប្រិយសម្រាប់ចាក់ផ្សាយចូលឆ្នាំរយៈពេល3ថ្ងៃរៀងរាល់ឆ្នាំហើយក៏សូមអរគុណសិល្បករចំណាយពេលដ៏មានតម្លៃបាទអ្នកមួយឲ្យចូលរួមទាំង3ថ្ងៃគឺហត់នឿយមែនទែនពួកយើងមិនត្រឹមតែយើងផលិតតែរាំច្រៀងតែប៉ុណ្ណោះទេ2ថ្ងៃ3ថ្ងៃមកដល់ថ្ងៃទី3នេះគឺមានល្បែងល្បាំប្រជាប្រិយបាទមានចោលឈូងបោះអង្គុញទាញព្រាត់ណាល្បែងខ្សឹបរកស្នេហ៍បាទក្រុងមន់ហើយសុទ្ធសឹងតែល្បែងដែលយើងយកមកប្រើក្នុងលក្ខណៈមួយឲ្យសមស្របនៅក្នុងកម្មវិធីចូលឆ្នាំឲ្យត្រូវបាទអត្ថន័យនឹងអ្វីដែលពាក់ព័ន្ធនឹងការចូលឆ្នាំរបស់ខ្មែរយើងដើម្បីជាការទុកឲ្យបងប្អូនណាយុវជនជំនាន់ក្រោយដែលគាត់បាទនៅថាពួកយើងនៅថែរក្សាវប្បធម៌ប្រពៃណីទំនៀមទម្លាប់តាំងពីដូនតាយូរលង់ណាស់មកហើយដែលបន្សល់ទុកឲ្យអញ្ចឹងពួកយើងខិតខំប្រឹងប្រែងសម្រាប់សម្រាំងតាំងពីតួចាស់តួថ្មីតួក្មេងតួជំនាន់ក្រោយខាងក្រុមកាយរិទ្ធបាទក្រុមសសយកនិងក្រុមកកបាតក្រហមកម្ពុជាបាទចូលរួមគ្នាដើម្បីផលិតជាមួយសិល្បករសិល្បករនីរបស់យើងចំនួន3ថ្ងៃគឺថាមានភាពហត់នឿយខ្លាំងណាស់ដល់ចឹងប៉ុន្តែគ្រាន់តែក្នុងការពេលលាននេះយើងបានចប់ដោយបរិបូរណ៍ដោយរលូនតែម្ដងនៅក្នុងកម្មវិធីហើយនៅក្នុងឆ្នាំថ្មីនេះដែរខ្ញុំបាទរួមទាំងសិល្បករទាំងអស់នឹងឲ្យជូនពរដល់បងប្រាក់កងទ័ពដែលលោកការពារនៅបន្ទាត់ព្រំដែនសូមឲ្យពួកបងទាំងអស់ណាឈ្នះអស់មានសត្រូវដែលឈ្លានពានយាយីនៅក្នុងប្រទេសយើងក៏ដូចជាសូមឲ្យសុខសប្បាយទាំងអស់គ្នាហើយសូមឲ្យកើតមានសុខសន្តិភាពនៃប្រទេសកម្ពុជាយើងបាទទៅមុខជានិរន្តរ៍រៀងទៅបាទអរគុណសូមអរគុណដល់លោកគ្រូប្រាក់សរួនដែលចំណាយពេលវេលាផ្ដល់បទសម្ភាសន៍ដល់ក្រុមការងាររបស់យើងខ្ញុំបាទហើយក៏សូមជូនពរដល់លោកគ្រូឲ្យមានសុខភាពល្អក៏ដូចជាមានប្រជាប្រិយភាពនៅក្នុងវិថីសិល្បៈក៏ដូចជាមានភាពជ័យជំនះនៅក្នុងគ្រប់កិច្ចការងារដែលក្នុងឆ្នាំថ្មីនេះផងដែរបាទសូមអរគុណ